ថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបប្រឡាក់សាច់គោឆ្ងាញ់អ្នកនរគ្នាអានេះសាច់គោចុកខ្លាញ់យើងយកទៅអាំងណាជ្រលក់មួយទឹកម្រេចមួយទឹកប្រហុកជាតិសាហាវហ្មងនិយាយមែនរូបមន្តនោះគឺឆ្ងាញ់ខ្លាំងខ្ញុំធានាឲ្យណាអឺដំបូងយើងដាក់ម្សៅស៊ុប4ស្លាបព្រាបាយសម្រាប់សាច់គោ2គីឡូបើធ្វើ1គីឡូឬក៏ច្រើនជាងហ្នឹងគុណតាមនឹងអញ្ចឹងណាទាំងអស់គ្នារសជាតិនេះល្មមហ្មងអត់ប្រៃពេកក៏អត់អឺសាពេកដែរមិនល្មមណាហើយយើងដាក់ប៊ីចេងមួយស្លាបព្រាបាយមកណាយើងដាក់អំបិលមួយចុងស្លាបព្រាមកយើងដាក់ប្រេងខ្យង4ស្លាបព្រាបាយប្រេងខ្យងខ្ញុំអស់ហើយមកសល់តែមួយស្លាបព្រាអញ្ចឹងថ្ងៃនេះបានបានតែមួយស្លាបព្រាប៉ុន្តែជាទូទៅដាក់4ស្លាបព្រាបានឆ្ងាញ់ណាបន្ទាប់មកយើងដាក់ដល់គោខាប់4ស្លាបព្រាបាយអ្នកទាំងអស់គ្នាពេលដែលយើងដាក់ដល់គោខាប់ណាអឺសាច់យើងផ្អែមល្មួតឆ្ងាញ់ហ្មងនិយាយមែនរសជាតិវាឆ្ងាញ់ប្លែកណាដូចនៅដូចយើងទៅទិញនៅហាងគេអញ្ចឹងហើយអីដែលខ្វះអត់បានហ្នឹងគឺខ្លាញ់អ្នកទាំងអស់គ្នាខ្លាញ់ដាក់ប្រហែលជា2ស្លាបព្រាបាយអីមកដើម្បីឲ្យវាទន់សាច់សាច់យើងដល់ពេលដែលអាំងទៅវាអត់ស្ងួតអត់មានអារម្មណ៍ថាវាខ្សោះខ្សោះណាពេលដាក់ខ្លាញ់ចូលប្រឡាក់សាច់ទៅគឺសាច់យើងទន់មានសំណើមហ្មងព្រោះផ្សំជាមួយនឹងអាទៅដោះគោខាប់ដែលយើងដាក់ទៅហ្មងទៀតណានិយាយមែនសាច់អាំងហ្នឹងប្រឡាក់ទៅជាតិឆ្ងាញ់មែនតើហ្មងណាគេចូលចិត្តញ៉ាំខ្ទឹមសអាចថែមខ្ទឹមសជាមួយនឹងម្រេចអីថែមទៀតបានអញ្ចឹងណាប៉ុន្តែអត់ទេខ្ញុំប្រឡាក់តែប៉ុណ្ណេះបានអ្នកទាំងអស់គ្នានិយាយពីថាជាតិជាតិអ្នកផ្ទះខ្ញុំចូលចិត្តមែនតើហ្មងណាព្រោះជាតិមួយហ្នឹងគឺឆ្ងាញ់ខ្លាំងហ្មងអ្នកអរគ្នាអាចសាកធ្វើតាមបានណាយកទៅអាំងណាអូយជាតិដែរអ្នកអរគ្នាអើយជ្រលក់មួយទឹកអំបិលម្រេចហើយមើលទឹកប្រហុកណាជាតិសាហាវដោយហ្នឹងហើយយាយនេះអាពេលយើងអឺប្រឡាក់ហើយអញ្ចឹងយើងផ្អាប់វាទុកប្រហែលជា2ម៉ោងអីចាំយើងយកទៅអាំងទាំងអស់គ្នាអាំងខ្ជុំហ្នឹងតែឆ្ងាញ់មិនមែនជាតិខ្លាំងហ្មងនេះណាទឹកញ៉ាំហ្នឹងឆ្ងាញ់សាហាវណា